ជម្រាបសួរបងប្អូន ថ្ងៃណា មកបងតរ៉េនមកអូ ជា ន វីដេអូមួយ មកអូនថ្នោ ណៅ ជូនបងប្អូនទស្សនាកំសាន្តនេះគឺបោះតង់ការឆ្លងឆ្នាំនៅកំពង់សោមជាមួយតាប្រាំងនេះវីដេអូជាដំបូងនេះគឺនៅឆ្នេរអូត្រាស់កំពុងតែញ៉ាំក្រែមកៃហើយក្រែមកៃនេះតាមធម្ម តង់ តាមាន តង់មកពេញ ឃើញខ្ញុំចេះចូលចិត្តញ៉ាំនេះទេតែតាក្រែមតាប្រាំក៏ចង់ញ៉ាំ តែគេបាញ់រួចឡើយណា ច្រឡំតាក្រែមហើយតាក្រែមតាក្រែមចូលចិត្តញ៉ាំក្រែមខ្ញុំចូលចិត្តញ៉ាំក្រែមហ្នឹងចាក់ហើយញ៉ាំនៅឆ្នេរអូត្រាស់ថ្ងៃនេះថ្ងៃជិតឆ្លងឆ្នាំហើយហើយមានបោះតង់ពេញហ្នឹងទាំងអស់ហ្នឹងនៅលើឆ្នេរហ្នឹងហើយខ្ញុំទៅគេងបានពីយប់ ប៉ុន្តែខ្ញុំមិនគេងនៅលើឆ្នេរទេខ្ញុំគេងលើកូនភ្នំមួយចូលមកអឺឆ្នេរទៅនៅជាប់ឆ្នេរហ្នឹងមានកូនភ្នំមួយមាននេះនេះមួយចំហៀងអូជាទៀលមួយចំហៀងអូត្រេសដែលខ្ញុំគេងនៅលើភ្នំហ្នឹងកូនភ្នំហ្នឹងហើយនេះនៅលើឆ្នេរបងប្អូនមើលមើលមើលហើយមានអារម្មណ៍ថាដូចកំពុងតែឈរនៅលើឆ្នេរហ្នឹងមើល អឺទេសភាពមើលបងប្អូនដែលរៀបចំឆ្លងឆ្នាំចាអូតាមពិតអឺថ្ងៃហ្នឹងមនុស្សច្រើនមែនតើថ្ងៃឆ្លងឆ្នាំថ្ងៃឆ្លងឆ្នាំមនុស្សច្រើនហើយគេគេងនៅលើឆ្នេរហ្នឹងទាំងអស់គ្នាបងប្អូនតាមពិតទៅខ្ញុំគិតថាឆ្នាំក្រោយឆ្នាំក្រោយបើអាចខ្ញុំចង់ទៅទៅអឺបោះតង់នៅលើឆ្នេរម្ដងដោយសារខ្ញុំមានសម្ភារៈខ្ញុំគ្រប់អស់ហើយ ខ្ញុំមានតាំងពីតង់ខ្ញុំមានតាំងពីពូកខ្យល់ខ្ញុំមានតាំងពីតង្ហាលខ្ញុំមានតាំងនិយាយទៅសម្ភារៈដែលខ្ញុំអាចប្រើបានលក្ខណៈបោះតង់ខ្ញុំមានហើយយើងមានតុមានកៅអីសម្រាប់ camping នឹងបានចាហើយនេះចង់ធ្វើម្ហូបញ៉ាំធ្វើម្ហូបញ៉ាំទៅ មានឆាត់មានអីចឹងណាតែឥឡូវនេះគ្រាន់តែនិយាយជាកម្រងទេតែនៅក្នុងវីដេអូនេះគឺខ្ញុំអត់បានធ្វើចឹងទេហើយដែលខ្ញុំទៅហ្នឹងគឺខ្ញុំមានតង់ខ្លួនឯងពូកខ្យល់អឺតុកកៅអីចាហើយអត់បាននៅលើឆ្នេរនេះទេកន្លែងឆ្នេរនេះគ្រាន់តែមកអង្គុយញ៉ាំអីហើយនឹងមើលគេអឺលេងកំសាន្តហើយក៏បានមុជទឹកដែរតែបើមុជទឹកក៏ល្អដែរខ្ញុំមានទាំងអាវពោងទៀតសម្រាប់មុជទឹកខ្លួនឯងខ្ញុំអត់ជួអាវពោងទៀតទេប៉ុន្តែអត់បានថតទេតែខ្ញុំគាត់និយាយរាប់សម្ភារៈដែលខ្ញុំមានថាសម្ភារៈត្រឹមតែម្លេងសមុទ្រហើយបោះតង់នៅឆ្នេរសមុទ្រគឺមានទាំងអស់តែនិយាយថាអែមហ្មងគិតថាឆ្នាំក្រោយក្រោយបបួលបងប្អូនមិត្តភ័ក្តិទៅបោះតង់នៅលើឆ្នេរនៅជុំគ្នាមានអឺអឺអាហារហូបចុកធ្វើជុំគ្នាញ៉ាំអីចឹងណាទៅបែបសុបាយបើបងប្អូនណាឬក៏មិត្តភ័ក្តិណាដែលអាចដែលមើលនេះហើយអឺយើងនឹងរៀបគម្រោងហើយនឹងបង្កើតអឺកម្មវិធីសបាយនេះហើយនៅលើភ្នំកូនភ្នំហ្នឹងគឺនៅទល់មុខឆ្នេរកូនភ្នំទូចមួយហ្នឹងនៅទល់មុខឆ្នេរហើយខ្ញុំគេងនៅហ្នឹងនេះខ្ញុំអត់ទាន់បានបើកតង់ទេអាពណ៌ខៀវនេះតង់អាពណ៌សាច់នោះពុកខ្យល់ចានេះបើកតង់មួយហើយតង់មួយនោះបើកហ្នឹងសម្រាប់ផ្លាស់កៅអៅយកតង់ទៅពីរហើយនេះតាប្រាំងកំពុងតែអង្គុយមើលសមុទ្រណាមកខាងនោះអូឈើទាលសមុទ្រខាងនោះអូឈើទាលហើយតាមពិតខ្ញុំមានប្រហោះគោមមានបាញ់កាំជ្រួចអីដែរប៉ុន្តែវីដេអូហ្នឹងខ្ញុំអត់ដឹងថាវាបាត់ទៅណាហើយអញ្ចឹងខ្ញុំនៅសល់វីដេអូតែប៉ុណ្ណឹងសម្រាប់យកមកភ្ជាប់គ្នានៅតង់របស់ខ្ញុំគេងអឺពណ៌កាប់ស្តាំងហើយខាងក្នុងហ្នឹងមិនមែនគេងដល់ដីទេណាពុះខ្យល់ពុះខ្យល់កម្ពស់4តឹកហ្នឹងហើយទំហំធំពុះខ្យល់ហ្នឹងខ្នាតធំហើយមានតុកនេះកៅអីកៅអី2កៅអីដូចជាកៅអី4តែខ្ញុំយកទៅតែ2ទេកៅអី2តុកហ្នឹងហើយអឺពូកខ្យល់តង់ហើយនឹងសម្ភារៈផ្សេងផ្សេងដែលខ្ញុំយកទៅនឹងមានទាំងអស់ហើយនេះពូកខ្យល់ដែលខ្ញុំមិនតន់តម្លើងទឹមតែចាប់ផ្ដើមតម្លើងឯពូកខ្យល់ តម្លើងមានកម្ពស់4តឹកទៀត អោនិយាយទៅកាន់ណា មកឈរគៀកគ្នា គឺតែខាង លើ អើគឺតែឆ្នាំថ្មី សមុទ្រ នៅគុំសោ រលកសមុទ្រស្ដាប់ខ្យល់ នេះគេហៅឆ្នេរអូត្រ សមុទ្រស្ដាប់សំឡេងរលកបក់បោកហើយនឹងកំពុងតែនិយាយគ្នាស្វីតស្វី ទៀត ថ្ងៃនេះតាមប្រាំងគាត់ទៅមកបានហើយទៅមួយខែ តាមសមុទ្រទៅលេងទាំងអស់គ្នាផ ខែ ង ជាងខ្ញុំមកលេងឆ្លងឆ្នាំហើយមកលេងឆ្លងឆ្នាំខ្ញុំក៏ដែរដែរលើកទី1អាយ៉ាឃីស្មៀមួយឃីស្មៀមួយអូយតែស្គាល់តាប្រាំងបានដឹងថាខ្លួនខ្ញុំអឺ មាននោះ ជាមនុស្សដែលសម័យទាន់សម័យដែរខ្ញុំស្មានតែអ្នកបុរាណតែខ្ញុំទាន់សម័យដែរតែខ្ញុំទាន់សម័យតែមួយប្តីខ្ញុំឯងអឺខ្ញុំធ្វើអីអឺដូចថាវាចុះសម្រងគ្នា បើ ជួយចិត្តដូចគ្នា អូទៅបើតែតែអត់ចិត្តទេនៅ គ្នា កង ចឹងច្រើនចឹងមិន អូឃើញកំពង់តែអត់ចិត្តទេ បងដល់ ប្តី ជូ ខ្ញុំ អូទឹកណាជូ ស្ទា ទៀត យបរទេស ខុសទៀតខុសពណ៌ទៀតទឹកណាជូពណ៌ ទេតែ ពណ៌ស អឺ ខុសទៀតអូលាក់បាននេះប្តី អឺมันបុរាណពេកហើយខ្ញុំចូលចិត្តមើលរឿងដូចប្តីខ្ញុំខ្ញុំចិត្តទេអង្គុយទឹកដូចប្តីខ្ញុំអឺខ្ញុំមើលរឿងអឺប្តីខ្ញុំមើលរឿងអីខ្ញុំមើលបានពេលខ្លះខ្ញុំសួរខ្លួនឯងថាខ្ញុំមើលរឿងមួយប្តីខ្ញុំមើលរឿងជាភាសាអង់គ្លេសតែខ្ញុំអត់ចេះអង់គ្លេសផងហើយខ្ញុំមើលមួយគាត់បានហើយពេលដែលខ្ញុំអឺអត់ចេះខ្ញុំសួរគាត់ណាបងគេថាម៉េចហ្នឹងហើយប្តីខ្ញុំបកឲ្យខ្ញុំទៅហើយអញ្ចឹងយើងមើលកុនទាំងអស់គ្នានៅក្នុងបន្ទប់គឺមើលកុនអង្គុយកាន់ដៃគ្នាហើយអង្គុយនៅអឺសាឡុងម្នាក់មួយលើកដៃទៅកាន់គ្នាហើយមើលកុនហើយមើលកុនជាភាសាបរទេសគឺប្តីខ្ញុំប៉ុន្តែខ្ញុំមិនដែលមើលកុនស្វីតទេណាខ្ញុំមើលកុនបាញ់គ្នានឹងវាយគ្នាមួយប្តីខ្ញុំថ្ងៃនេះអឺចូលមកសមុទ្រយើងវិញគឺកំពុងតែថតចូល slow motion នៅទឹកសមុទ្រដ៏ខៀវខ្ចីដ៏ខៀវពណ៌កាប់ស្តាំងអានេះពណ៌ទឹកសមុទ្រហើយនឹងជាប់អឺឆ្នេរដែលមានខ្សាច់ហើយនឹងនោះមានដើមឈើនោះផងទៅស្អាតហើយអ្នកថតស្អាតតិចតិចដែរវាមិនសូវស្អាតខ្លាំងស្អាតតិចតិចពួកអីសម្រស់មុខមាត់សម្រស់ធម្មជាតិហើយខ្ញុំប៉ុណ្ណឹងបានបើចង់ទៅកែមិនកែច្រើនហ្មងទេធ្វើចំណងបន្តិចធ្វើមាត់បន្តិចធ្វើភ្នែកបន្តិចធ្វើចើមបន្តិចធ្វើឆ្កាបន្តិចតែប៉ុណ្ណឹងតែខ្ញុំគិតថាខ្ញុំធ្វើទេខ្ញុំនិយាយលេងទេថាគឺធម្មជាតិធម្មជាតិហើយខ្ញុំអ្វីដែលក្តីសុខរបស់ខ្ញុំមិនមែនខ្ញុំធ្វើមុខទៅខ្ញុំមានក្តីសុខទៅគឺដើរលេងហើយជាពិសេសខ្ញុំជិះចិត្តដើរលេងជាមួយបងប្អូនមិត្តភក្តិដែលចុះសម្រងគ្នាពេលដែលយើងទៅដើរលេងយើងសប្បាយទាំងអស់គ្នាយើងក៏មានការបង្អាក់ឆ្លោះគ្នាអីណាខ្ញុំជួយចិត្តណាអើថាបងប្អូនមួយថាមិត្តភក្តិមួយថាទាំងអស់គ្នាតែម្ដងចានេះអឺតាប្រាំងកំពុងតែអង្គុយមើលទិដ្ឋភាពសមុទ្រហើយពាក់វ៉ែនតាខ្មៅ វាទៅដាក់លើឡានរបស់វាអត់គ្រប់ទេ ចាំងខ្លាំងណាស់ ភ្លេចកាំងកាភ្លេចកាអត់ចេះប្រមូលវា ស្រួល ខ្ញុំជេររហូត អញ្ចឹង អត់ទេនៅខាងក្រោយពេលហ្នឹងយើងខាងពេកគាត់យកក្រោយ ជាប្រចាំចានេះនៅបឹងកាឡូនៅលើកូនភ្នំហ្នឹងគឺមានបឹងកាឡូមួយហើយថ្ងៃនេះមិត្តភ័ក្ដិខ្ញុំគាត់អ្នកភេចាភេគ្រប់យ៉ាងសម្រាប់ខ្ញុំហើយនឹងពីរនាក់ទើបខ្ញុំបានមកដើរលេងកម្សាន្តនៅអឺ ថតចប់មក ថ្ងៃឆ្លងឆ្នាំនេះគាត់ចេញមកហើយចាអឺលោកជំទាវអ៊ុយយ៉ារីគាត់ជាអ្នកគ្រូពេទ្យ ទៅចឹងទៅ ជាពេទ្យថ្មិញ ទីសក់គេមកងើល ទៅខាងអសត់ ហើយគេថតវីដេអូសោះហ្នឹង ហើយអឺ មិនថតវីដេអូតា សង្ឃឹមថាថ្ងៃណា និយាយនឹងចេញអស់ហើយ ជាមួយពួក ចាប់ហើយចាប់ហើយ ចាប់ហើយនិយាយអស់លេង ហើយតាមពិតទៅ ពេលនេះពេលនេះចាប់ មួយ ហើយ មួយកាន់តែធំទៅធំទៅហើយកាន់តែទូចទៅទូចទៅឯចា ចាឥឡូវម៉ោងប៉ុន្មាន អឺ ឥឡូវនេះដល់វគ្គកាន់ទូរស័ព្ទអត់ដឹងម៉ោងប៉ុន្មានទេណា អឺប្រុសប្រុសទាំង3ហើយខ្ញុំកូនប្រុសតែមួយសង្ឃឹមថាថ្ងៃ មកវាអត់ មួយ មើល យើងនឹងបានដំណើរកំសាន្តដ៏រីករាយទៀតអរគុណដែរដែលបាន ភេគ្រប់យ៉ាងសម្រាប់លោកពីរនាក់ចានេះនៅលើ ហើយគេធ្វើតាណាទៅវិញហើយប្តីសម្លាញ់ មើលពីលើទៅកំពុងតែឡានកំពុងតែចេញពីឆ្នេរអឺចេញពីខាងឆ្នេរអូឈើទាលឆ្លងទៅឆ្នេរអូត្រេះថ្ងៃហើយអ្នកខ្លះក៏ចូលលេងអ្នកខ្លះក៏ពហោះទៅផ្ទះថ្ងៃនេះដូចជាថ្ងៃមួយហើយអ្នកដែល គេកាហ្វេ brown នេះឈ្ងុយម្ដងនេះហ៎ប្តីសម្លាញ់ ហើយនៅពេលនេះគេនឹងទៅវិញចឹងថ្ងៃ គេឈ្ងុយ ចិត្តប្រហើយនេះលើកូនភ្នំហ្នឹងស្អាត ប្តីសម្លាញ់ងាកមកនេះអូនថតមួយ ពេលដែលបានជួយទៅ ធ្វើញញឹម បាញ់ចូល ជូតបន្លែ បាញ់ចូលក្នុងអឺសមុទ្រហើយខ្ញុំមើលឃើញច្បាស់ហើយខ្ញុំបាក់ខ្ញុំថតប៉ុន្តែខ្ញុំអត់រកអត់តឃើញខ្ញុំគិតឃើញថាខ្ញុំនឹងរកវីដេអូនឹងឃើញហើយ នោះអាកន្លែងនោះអឺអាកន្លែងនោះដែលគេចូលទៅកន្លែងពៀនឈើយ៉ាងនោះបង តែ នោះតាមនោះ ភាពនៅសមុទ្រ អាកន្លែងហ្នឹងគឺកូនភ្នំមួយដែរទួលភ្នំមួយដែរ ហើយជាលើកទី ចា មួយក្នុងជីវិតដែលខ្ញុំអត់ដែលបានឆ្លងឆ្នាំទេអត់ដែលបានឆ្លងឆ្នាំតតែសោះហ្មង ថ្ងៃនេះថ្ងៃទី1ហ៎ Happy birthday ប្តីសម្លាញ់ ហើយនៅផ្ទះងើបមកអឺពី10យប់ដើម្បីរាប់ countdown អីចឹងណាគេអត់ដេកអីចឹងតែលើកទីមួយក្នុងជីវិតដែលខ្ញុំ countdown ជាមួយអឺប្តីរបស់ខ្ញុំអឺជាលើកទីមួយដែរដែលខ្ញុំជួបគាត់ហើយខ្ញុំក៏បាន countdown ជាមួយគាត់ហើយនឹងមិត្តភ័ក្តិគាត់អឺ surprise ដែរតែមានកម្មវិធីអឺ countdown អឺឆ្លងឆ្នាំហើយបានអឺរៀបចំឲ្យខ្ញុំមានដំណើរកម្សាន្តបែបនេះចាស់ជាលើកទី1ក្នុងជីវិតហើយខ្ញុំគិតថាខ្ញុំនឹងមានការមានដំណើរកម្សាន្តថ្មីថ្មីទៀតជាបន្តបន្តទៀតចាហើយនេះគឺជារូបភាពអឺនេះគឺជារូបភាពដែលអឺទុកមើលជាអនុស្សាវរីយ៍ពេលដែលខ្ញុំនៅលើអឺកូនភ្នំហ្នឹងហើយអឺកំពុងតែអង្គុយចាហើយនេះតង់អឺនេះពុកខ្យល់ត្រៀមនឹងបើកហើយនេះបើកគេងព្រោះខ្ញុំគេងនៅក្នុងតង់ពីរយប់ហើយប៉ុន្តែគេងតង់មែនតែដាក់សិតដង្ហើធំ ហើយនេះអឺជាវីដេអូដែលខ្ញុំកាប់មហូបអឺជប់លៀងពេលយប់ហើយអឺខ្ញុំកាត់មកបន្តិចបន្តិចទេបងប្អូនដោយសារវីដេអូខ្ញុំ មើលthấyខ្ពស់ហើយនេះ បាត់អត់ទៅ ហើយមើលឲ្យកូនកូនខ្ពស់ជាងឪហ្នឹង ខ្ពស់ជាងតែតាំងខ្ពស់ជាងប៉ាវា ទៅសងគ្នាហើយ ប្រហែល73បានប្រហែល7ហ្នឹង អឺវាតអស់ខ្ពស់ទេ គាត់ជាកូនច្បងរបស់មិត្តភ័ក្តិខ្ញុំចាហើយនេះកំពុងតែថតអែនអនមើលអឺរៀងខ្លួនឯងមើលតង់ចាតង់នេះគឺបើកបានតែម្ដងហ្នឹងឯងហើយក៏បត់ទុកខ្ញុំគិតថាថ្ងៃណាមួយខ្ញុំរំលឹកអនុស្សាវរីយ៍ខ្ញុំបើកតង់គេងដែរប៉ុន្តែប្រហែលជាបើកក្នុងបន្ទប់បើកម៉ាស៊ីនត្រជាក់ តែថាលេងនេះខ្ញុំចង់បើកវាមើលខ្ញុំចង់បើកវាមើលដែរដោយសារថ្ងៃបើកហ្នឹងខ្ញុំអត់បានបើកខ្លួនឯងទេអឺបងតកងឡានគាត់បើកឲ្យចាគាត់អ្នកបើកឲ្យទេហើយខ្ញុំអត់បានបើកទេហើយចឹងតង់ហ្នឹងសម្រាប់ទៅរបស់ខ្ញុំប៉ុន្តែខ្ញុំអត់ទាន់ចេះបើកពូខ្យល់ខ្ញុំប្រើច្រើនដងហើយខ្ញុំចេះប្រើប៉ុន្តែតង់ខ្ញុំអត់ចេះប្រើទេ ហើយឆៃទៀតហើយ នេះគឺជាវីដេអូដែលរៀបនឹងចប់ហើយកំពុងតែដើរហើយនេះ slow motion ដើម្បីឲ្យមើលឃើញថាអូអូនកំពុងតែកាន់ដៃបងបងកំពុងតែកាន់ដៃអូនចាទុកជាអនុស្សាវរីយ៍ចាហើយនេះគឺជារូប slow motion ដែលកំពុងកាន់ដៃគ្នាត្រសងគ្នាចាហើយវីដេអូហ្នឹងគឺចប់ត្រឹមហ្នឹងហើយខ្ញុំសង្ឃឹមថានឹងមានវីដេអូភាគបន្តអរគុណច្រើនបងប្អូនជម្រាបលាព្រះអង្គប្រទានពរទាំងអស់គ្នាណាបងប្អូនណាជួបគ្នានៅវីដេអូក្រោយ។